មនុស្ស3ប្រភេទឬក៏ទង្វើ3ប្រភេទនេះនៅពេលណាដែលបងប្អូនរបស់យើងស្លាប់ទៅហើយគ្មានទង្វើ3ប្រភេទនេះនៅក្នុងខ្លួនរបស់យើងនោះទេនបិសាឡឡោះវ៉ានិវសាឡាំប្រាប់យើងថាយើងនឹងបានចូលនៅឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវតាឡានៅក្នុងរីវ៉ាយ៉ាត់អ៊ីម៉ាមអត់ទីរមីស៊ីនបិសាឡឡោះវ៉ានិវសាឡាំបានប្រាប់យើងថានៅណាហើយដែលគេស្លាប់ហើយគេរួចផុតអំពី3យ៉ាងនេះទង្វើ3យ៉ាងនេះទី1វានោះគឺអលគីប្រីតកាប៊ូរអំនួតអួតអាងក្រអើតក្រទមទី2បោកប្រាស់ក្បត់មនុស្សដែលក្បត់មនុស្សបោកប្រាស់ហើយទី3អដ្ដៃនគឺជំពាក់បំណុលគេនៅពេលសាឡឡោះអាឡៃសាឡាំបន្តទៀតថាដាខាលលជិនណានឹងបានចូលនៅឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវតាឡាអ្នកណាហើយដែលគេស្លាប់ទៅមាន3យ៉ាងនេះនៅក្នុងខ្លួនរបស់គេគេនឹងបានចូលនៅឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវតាឡាអល់ហាំឌុលីឡាបើសិនជាបងប្អូនពេញចិត្តសូមជួយចែករំលែកនៅវីដេអូខ្លីមួយនេះទៅកាន់បងប្អូនរបស់ខ្ញុំផ្សេងទៀតផងដែរហើយបើសិនជាបងប្អូនចង់ធ្វើនៅអំរះបដិលអំរះសម្រាប់អ្នកដែលស្លាប់ទៅធ្វើឲ្យឪពុកម្ដាយរបស់យើងជីដូនជីតារបស់យើងសាច់ញាតិរបស់យើងដែលស្លាប់ទៅចង់ធ្វើអំរះឲ្យគាត់អាចទំនាក់ទំនងជាមួយយើងបានដំឡៃសម្រាប់ផងដែរវស្សាឡា